ាទស្សនាការប្រកួតបាគូមិត្តភាពអន្តរជាតិបាទរវាងកីឡាកររបស់កម្ពុជាបង្គោលក្រហមអេលីតភក្តីមកពីក្លឹបប៉ែនកាក់កូនខ្មែរកូនសិស្សរបស់លោកសនអេលីតរាយកីឡាករបង្គោលខៀវបាទកីឡាកររងតវ៉ាន់បាទកូនសិស្សរបស់លោកថាវិនសោដានជ័យបាទការប្រកួតដ៏មុនគឺបាទរងតវ៉ាន់ឈ្នះលីភៀដោយពិន្ទុបាទអញ្ចឹងបាទសប្តាហ៍នេះជាមើលបាទចាំមើលអេលីតភក្តីបាទសងសឹកឲ្យលីភៀបានរកមិនបានបាទកណ្ដាល2ប្រកួតចុងក្រោយរបស់អេលីតភក្តីគឺធ្វើមិនសូវជាបានល្អទេបាទគឺចាញ់មកប្រកួតស្មើមកប្រកួតអត់តឈ្នះទេបាទតជើងក្រោមធន់ធន់សងទៅមកបាទរវាងរងតវ៉ាន់ហើយនឹងភក្តីកៅឆ្វេងកែងបត់មួយរបស់រងតវ៉ាន់ទៅយោយបាទដើមទឹកមួយទេដើមទឹកមួយទេបាទបញ្ញត្តិទៅណាបាទទៅទឹកមួយវាលៀមបាទកែងបត់ចូលដែរបាទប៉ុន្តែមិនចូលពេញបាទដោយសារបាទចូលឃុំបាទនៅត្រឹងរៀងខ្លួនបាទទាំងកលិបក្តីស្ទុះចូលក៏បាទថយវារងតវ៉ាន់បាទតជើងក្រោមរងតវ៉ាន់បាត់ស្ដាមរស់ភក្តីដាចូលបាទក្លោប្រពន្ធគ្នាគាត់ថាមានភក្តីមកទៅរៀងក្រាស់ជាងតិចបាទរៀងក្រាស់ជាងតិចបាត់ស្ដាមរស់ភក្តីជៀបចាប់ជៀបចាប់បាទលោកបាទលោកលោកសារវ័នបបែកបាទតតស្ដាមតតស្ដាមសងទៅមកណែបាទប៉ះណាប៉ះប៉ះភក្តីបាទមានទៅមានមកបាទលោកសនលីបាទត្រូវបានបាទនិយាយយ៉ាងថាប្រក្តីបាទពេលខ្លះនិយាយអត់ទៅស្ដាប់បាទដោយសារបាទប្រាប់ឲ្យធ្វើអញ្ចេះប្រក្តីចេះតែធ្វើអញ្ចោះយ៉ាងទៅនៅលើសង្វៀនបាទអញ្ចឹងគេធម្មតាទេបាទកីឡាករទៅក្នុងការប្រកួតបាទប្រក្តីឲ្យតែខឹងខ្លាំងនេះគេខំថ្មិញដើរចូលហើយបាទលោកសនលីបញ្ជាក់អញ្ចឹងបាទខំថ្មិញដើរចូលអាចបាទប្រយ័ត្នប្រយ័ត្នធំបាទខៅជវិញបាទធាក់ចេញបាទតតឆ្វេងបាទចលោចលោអាយុយកាយបុកមួយបាទចកឆ្វេងរបស់ភក្តីចកស្ដាមរបស់តរងតវ៉ាន់ចកឆ្វេងរបស់ភក្តីសងទៅវិញបាទចាប់ទឹកទី1ទឹកទី2 round 2បាទយើងទស្សនាការប្រកួតទឹកទី2ជាបន្តទៀតបាទទស្សនិកជនបាទកីឡាករបង្គោលក្រហមអេលីតភក្តីរបស់គុនខ្មែរកីឡាកររបស់បាទប្រទេសថៃបង្គោលខៀវរងតវ៉ាន់បាទទឹក1មិនស៊ីខ្សងគ្នាប្រមាណទេបាទមានទៅមានមកបាទតជើងក្រោមអាយ៉ាតទ្វេងបាត់ស្ដាប់របស់ភក្តីចាប់បាទក្លេជិះកុំស្ដាប់ជិះកុំស្ដាប់សងឲ្យវិញបាទធាក់ចេញភក្តីដើរចូលតតជើងក្រោមតតសងទៅវិញណែភក្តីគិតទៅអញ្ចឹងបាទតែពេលសួរគាត់ទៅគាត់ថាអត់ទេបាទគាត់ទៅទៅលើសង្វៀនទេបាទក្រៅសង្វៀនអត់ទៅទេបាទសម្រាប់ភក្តីចូលដល់ចូលតតជើងក្រោមមួយរបស់ភក្តីកៅឆ្វេងថែមស្រាប់របស់ភក្តីដល់ចូលតតស្ដាប់របស់រងតវ៉ាន់ណែគាត់នៅទឹកពីអត់ឲ្យលើសគ្នាទេអត់ឲ្យលើសគ្នាទេបាទចូលស្ដាប់របស់រងតវ៉ាន់បាទរុញអត់ទៅនឹងសង្វៀនលោកឡុងសារបនមកបែកបាទតតឆ្វេងតតសងទៅវិញបាត់ស្ដាប់សងទៅវិញឲ្យលើសនឹងទៀតចូលឆ្វេងរបស់ភក្តីបាទកំតាគេដាក់មកមួយយកទៅវិញមួយគេដាក់មកមួយទៅវិញពីរទៅដាចូលដាចូលតាំងគប់ដាចូលតតឆ្វេងអាយយបាទរអល់រអល់បាទឆ្វេងថែមស្ដាំតតជើងក្រោមមកសារនេះតតស្ដាំមកវិញសងរវិញពីរងតវ៉ាន់បាត់ស្ដាំបាល់បាត់ឯទៀតពីរងតវ៉ាន់
តតឆ្វេងរងតបាត់មកស្ដាំខកអាយ៉ាអាយ៉ាតតជើងក្រោមដល់ចុះរងតបាត់តតស្ដាំសងអវិញកាយបាត់របស់រងតបាត់យកជង្គង់ផ្ទាស់តតជើងក្រោមកាយបាត់អាយូយណែលឿនលឿនដូចគ្នាចង្វាក់របស់អ្នកទាំងពីរនេះបាទសុទ្ធតែអ្នកលឿនប៉ះលឿនលាប៉ះលាហើយដល់ចូលដល់ចូលតែក្រៃដល់ចូលតតឆ្វេងតតជើងក្រោមកាត់បាល់ល្អមែនទេមកជើងមិនបាច់បាទក្លែងក្លៀតកោរបស់ព្រះក្តីនឹងក៏រៀងកំហុសគូសំតែតត់កាត់ជើងក្រោមបសាទៀតអាយ៉ាព្រះក្តីដូចក្រោឃើញតែទៅចង់បាត់ចតុលកែកបាត់ចូលគុំធាមួយរត់គ្រាប់បាអាយ៉ាណែចង្វាក់តត់កាត់របស់ព្រះក្តីនៅតែល្អបាទនៅតែល្អយកដាវចូលជាបន្តទៀតព្រះក្តីរត់រត់ឃើញចំណុចខ្សោយហើយរត់ឃើញចំណុចខ្សោយរបស់រងតវ៉ាត់ហើយបាទតត់ជើងឆ្វេងអាយយចាក់ជង្គង់មួយទៀតតតជើងក្រោមរបស់រងតវ៉ាន់អាយ៉ាអាយ៉ាដូចកំហុសគួរសមហើយបាទក៏ផ្លូវកាន់ឆ្វេងរបស់រងតវ៉ាន់នេះបើយើងមើលទៅតតជើងក្រោមបសាទីក្លែកជង្គង់ចាប់ទឹកទី2ទី2ទឹកទី3 Round 3បាទទស្សនាការប្រកួតទឹកទី3ជាបន្តទៀតរវាងកីឡាករបង្គុលក្រហមអេលីបេក្តីកីឡាករបង្គុលខៀវរងតវ៉ាន់របស់ប្រទេសថៃជង្គង់ឆ្វេងជង្គង់ចាក់ទៅមកដាវចូលបត់កែងរបស់ប្រទេសក្តីព្រះក្តីជង្គង់ស្ដាប់រាល់ព្រះក្តីអាយូយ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 ត្រូវកចាប់ហើយបាទមកជង្គង់នេះបាទក្រៅក៏តរួចទេបាទបាទចុកអួលមែនទែនបាទលោកកញ្ញាក្តាបាទលោកលោកសារវ័នបាទសុំគោះគោះបន្តិចសិនទៅបាទសម្រួលបដោះអសនសិនបាទឲ្យចាប់ចាក់ទឹកត្រជាក់តាមក្រោយបាទយើងមើលរូបភាពយឺតយឺតបាទគឺបាទកន្លែងដែលបាទភក្តីគាត់ចាក់ជង្គង់តអុយយខ្ញុំមែនខ្ញុំតទៅផ្សារបាទចូលមកប្រឡោះបាទចូលមកប្រឡោះបាទអូមកកត់គោះបាទកត់គោះទៅគឺបាទចំលមមបាទបាទចាក់ទឹកតិចរងតវ៉ាន់តិចសិនបាទហើយក៏បាទក៏សុំការការអធិស្ឋានបាទពីព្រះក្តីដែរបាទព្រះក្តីអត់មានចេតនាទេបាទតតជើងក្រោមតតសុកអ្វីរបស់រងតវ៉ាន់ឆ្វេងថែស្លាប់តតជើងក្រោមរបស់ព្រះក្តីអាយ៉ាអាយ៉ាយ៉ាដោដៃគ្នាហើយដោដៃគ្នាហើយចាប់ដាក់បើកស្លាប់បើកស្លាប់អត់តមចាក់ជង្គង់ទេជង្គង់ស្នាមអាយុចូលសិចលមែនទេបាទជង្គង់នេះរបស់រងតវ៉ាន់ព្រះក្តីបាទគ្រឹះថ្មីដើរចូលទៀតហើយបាទដោដៃគ្នាដោដៃគ្នាអត់ទៅទេបាទត្រឡប់ព្រះក្តីនេះបាទក្តារអត់បាយអត់ថយបាទសង្កត់ដោដៃជាមួយគេដោដៃជាមួយតាវ៉ាន់ដោដៃរឹងកំរងតាវ៉ាន់អាយ៉ាដោដៃគ្នាដោដៃគ្នាអាយ៉ាបាទដោដៃគ្នាចឹងខ្ញុំដឹកឃើញការប៉ះគ្នាជាមួយបាទកីឡាករកម្ពុជាមានរុកដែរបាទចង់ផ្លិចឈ្មោះបាទបាទដោដៃបាទអាចបាទមិនគេយើងនឯងបាទដោដៃតតជើងក្រោមតតដើរចូលព្រះក្តីដើរចូលតតឆ្វេងអូបាទខ្ញុំដឹងឃើញទេបាទគឺបាទដោដៃជាមួយកីឡាករបាទសេកគំរូនបាទប៉ះគ្នាកាលហ្នឹងគឺបាទប៉ះគ្នាជាមួយសេកគំរូនបាទដោដៃយ៉ាយបាទព្រះក្តីមានតបជាប់ឯណាបាទតតឆ្វេងរស់បាទរងតវ៉ាន់តតជើងក្រោមរងតវ៉ាន់តតសងអ្វីរបស់ព្រះក្តីតតជើងក្រោមរបស់ព្រះក្តីតតស្ដាប់រងតវ៉ាន់សងអ្វីដោដៃទៀតហើយដើរចូលអាយ៉ាកែងមុខកណោតមួយអូយយនិយាយអីចែខោនិយាយអីចែខោបាទកែងមុខកណោតមួយនេះអូយអង្ឹតមុខចឹងតែម្ដង7 8 9 10នេះគឺជនពិតជាគួរឲ្យសោកស្ដាយមែនទែនបាទពីទឹកហើយដែលធ្វើឲ្យហ្វេនបដាល់កូនខ្មែរមានអារម្មណ៍រីករាយថាព្រះក្តីប្រកាសជាមានព្រៀបហើយតែការដូរពូសុងមកដូរដៃជាមួយកីឡាករថៃពិតជាមិនមែនជារឿងងាយស្រួលទេដូច្នេះជ័យជំនះដែលផ្ដួលឲ្យដៃគូបោះបង់ការប្រកួតត្រឹមទឹកទី3បានទៅលើបង្គោលខៀវរុងតាវ៉ា